អូអត់ស្រួលខ្លួនណាយចុកពោះឲ្យរីករហូតណា តែបាន100ហ្នឹងបានធុកមុខមួយដុំលុយ5000កូនចង់រៀនមេរៀនអីទៅសេមេរៀនហ្នឹងទៅ ជុំលោកគ្រូនេះស្រួលមែនវ៉ៃអើលោកគ្រូខ្ញុំចង់រៀនមេរៀនភាសាខ្មែរតើពួកយើងនឹងភ្លេចឆែកកាបូបលោកគ្រូតើតើអឺលោកគ្រូអីមានធូកហើយមានបៀទៀត 哎呦我的妈！ អូឆ្ងល់ហើយនេះគ្រូមកជំនួសគ្រូយើងមិនមានធូបមានបៀចឹងតែនៅខគ្រូអីអត់ដឹងស្មាប៉ុន្មាន ពីវាត្រួតគ្នាប្រហែលជាស្មើ22ហើយ អើតើមកកែទៅរៀនដល់ម៉ោងទៅរៀនហើយតើតើតានេះតាតោះមីដល់ម៉ោងទៅរៀនទៅរៀនអត់មកកែទៅតារៀបចំហើយហើយតោះពួកយើងទៅអូថ្ងៃនេះអត់ដឹងគ្រូរៀនមេរៀនអីទេមិត្តភក្តិកូនកូនចាំយូរណៅខ្ញុំសូមជម្រាបសួរលោកគ្រូចូលរៀនអង្គុយចុះកូនកូនអរគុណលោកគ្រូកូនកូនទាំងអស់គ្នាមេរៀនម្សិលមិញកាត់រួចដល់អូយជប់ពោះហាសុខខ្លួនណាមេរៀនម្សិលមិញខ្ញុំកាត់ដែរលោកគ្រូអូយកូនកូនទាំងអស់គ្នាគ្រូតាប់តាប់តាប់សិនណា អឺលោកគ្រូតើបានបរៀនហងឈឺបាត់អើមេសង្ស័យតែរឿងអាចនឹងអូអត់ស្រួលខ្លួនណាយចុកពោះឲ្យរីករហូតណាអូលោកគ្រូលីទេបាន100ណាស់ណា អឺលោកគ្រូអីតែបាន100ហ្នឹងបានធុកមុខមួយដុំលុយ5000 你别 អឺ 笑 លោកគ្រូអីមកសុយសុយហ្នឹងអត់សូវខ្លួនមែន អូយលោកគ្រូលីអត់ស្រួលខ្លួនណានេះឈឺពោះរីករហូតអញ្ចឹងខ្ញុំចង់ពឹងពាក់លោកគ្រូមកប្រាប់បានអត់ អឺលោកគ្រូអីចង់ពឹងពាក់អីគេអឺលោកគ្រូពឹងខ្ញុំចេះតែបានហើយតែខ្ញុំអត់ចេះអក្សរទេខ្ញុំចេះតែទាយបៀទេ អឺលោកគ្រូមិនអីទេចេះតែកំដរកំដរកូនសិស្សខ្ញុំមកប្រាប់កចាំស្អែកខ្ញុំស្រួលខ្លួនចាំខ្ញុំមកបរៀនកូនសិស្សខ្ញុំវិញ Oh ចឹងក៏អញ្ចឹងណាលោកគ្រូចាំខ្ញុំជួយ តោះចុះសាលាចាំខ្ញុំប្រាប់កូនសិស្សខ្ញុំនេះកងតនេះមួយលោកគ្រូនេះមកប្រើគ្រូទៅទិញថ្នាំមកញ៉ាំចាលោកគ្រូអញ្ចឹងគ្រូទៅទិញថ្នាំលេបហើយខ្ញុំសូមជម្រាបសួរលោកគ្រូចូលរៀន គ្រូចាស់ទៅកូនកូន អរគុណលោកគ្រូចំលោកគ្រូអីបងកកម្មាឲ្យស្ពីកបោបទៀតអើមេហ្នឹងអា តើកូនកូនណាអាចសរសេរថ្ងៃខែនិងមេរៀនបាន ខ្ញុំលោកគ្រូ នោះកូនស្រីដែលធំជាងគេហ្នឹងឈ្មោះអីគេ ជំរាបលោកគ្រូខ្ញុំឈ្មោះនេតា ចឹងកូនមកសរសេរថ្ងៃខែនិងមេរៀន ចាលោកគ្រូ 这你别笑， លោកគ្រូសរសេរពីមេរៀនអីទៅ កូនចង់រៀនមេរៀនអីសរសេរមេរៀនហ្នឹងទៅ ជុំលោកគ្រូនេះស្រួលមែនវ៉ៃអើលោកគ្រូខ្ញុំចង់រៀនមេរៀនភាសាខ្មែរ កូនកូនទាំងអស់គ្នានេះតាសរសេរបានស្អាតអត់បានត្រឹមត្រូវអត់បើត្រឹមត្រូវទេដៃមួយ ត្រឹមត្រូវហើយលោកគ្រូហើយអក្សរស្អាតទៀត ចឹងនេះតាទៅអង្គុយកន្លែងទៅតើកូនកូនណាអាចសរសេរមេរៀននេះបាន ខ្ញុំខ្ញុំលោកគ្រូគ្រូ ចឹងកូនមួយកដាលហ្នឹងឈ្មោះអីគេ ជំរាបសួរលោកគ្រូខ្ញុំឈ្មោះម៉ូលីកា ណែកូនសភៅកូនកូនទាំងអស់គ្នាមកការសរសេរបានត្រឹមត្រូវហើយស្អាតអត់ ស្អាតហើយត្រូវលោកគ្រូ កូនកូនទាំងអស់គ្នាលោកគ្រូចេញទៅក្រៅមួយផ្លែត តើពួកយើងនឹងភ្លេចឆែកកាបូបលោកគ្រូតើតើអឺលោកគ្រូអីមានធូកហើយមានបៀទៀត 哎呦我的妈！ អូឆ្ងល់ហើយនេះគ្រូមកជំនួសគ្រូយើងមិនមានធូបមានបៀចឹងអើមែនណានឹងគ្រូអីមានធូបមានបៀជុំម៉ាគ្រូអីអាឲ្យយើងសរសេរតាំងពីថ្ងៃខែមេរៀនសង្ស័យតែគ្រូនឹងអត់ចេះអក្សរឲ្យមកទៅអើមេតាសង្ស័យគ្រូនឹងអត់ចេះអក្សរមែនហ្នឹងអាមែនតាអាចាំយើងដល់ផ្សោតគ្រូ 你 នឹង 别 មក 笑， កូនកូនទាំងអស់គ្នាចេះនៅ ចាលោកគ្រូកូនកូនចេះតហោហើយហើយគ្រូអីអើសួរយើងថាចេះអត់តាមពិតអក្សរនឹងអក្សរយើងនឹងមិនមែនអក្សរគ្រូហ្នឹងណា តើកូនកូននាំគ្នាសើចអី ចាលោកគ្រូពួកខ្ញុំនាំគ្នាសើចលេងទេលោកគ្រូពួកខ្ញុំចង់រៀនគណិតវិទ្យាម្ដងមែនហើយលោកគ្រូ អញ្ចឹងនេះតាឡើងមកសរសេរគណិតវិទ្យាមក ចាលោកគ្រូលោកគ្រូខ្ញុំសេរួចហើយ ល្អណាស់កូនទៅកន្លែងចុះ អរគុណលោកគ្រូតោះពួកយើងនឹងគ្នាសិល្បលោកគ្រូហ្នឹងតើអើចាំគ្នាសាកល្បង កូនកូនទាំងអស់គ្នាតើនេះតាសរសេរបានត្រឹមត្រូវហើយស្អាតអត់ ចាលោកគ្រូនេះតាសេបានស្អាតហើយតែនៅខព្រោះឲ្យអត់ដឹងស្មាប៉ុន្មាន អឺហើយចឹងកូនកូនស្មើប្រមាណទៅ គ្រូមកសួរយើងវិញអើមែនតាជំរាបលោកគ្រូខ្ញុំសូមសួរលោកគ្រូបន្តិច2បូក2ស្មើប៉ុន្មាន ចំអញអត់ចេះអក្សរផង2បូក2 3បូក3នឹងស្មើប៉ុន្មានទេអញអូ2បូក2 2វាត្រួតគ្នាប្រហែលជាស្មើ22ហើយអូកូនកូន2បូក2ស្មើ22 អញថាមែនមែនគ្រូនៅអត់ចេះអក្សរអត់ចេះអក្សរមែនមែនហ្នឹងណាចាលោកគ្រូចាំខ្ញុំឡើងទៅបំពេញជំរាបលោកគ្រូ2បូក2ស្មើ4 3បូក3ស្មើ6 4បូក4ស្មើ8 អូចឹងហើយកូន អើកូនកូនទាំងអស់គ្នាមកយាយគ្រូបានធូរហើយបានលេបថ្នាំអលោកគ្រូលោកគ្រូបានធូរហើយអឺលោកគ្រូខ្ញុំរៀនមួយលោកគ្រូនឹងដូចគាត់អត់សូវចេះអក្សរអើយាយកូនកូនលោកគ្រូឈឺពោះប៉ែបានប៉ឹងឲ្យគាត់មកជួយតាមប៉ាត់ទៅគាត់ជាគ្រូទីបៀតែកូនកូន មែនហើយកូនកូន អូចឹងហើយលោកគ្រូចឹងហើយបានគាត់ឲ្យពួកខ្ញុំទៅសេទាំងអស់គាត់អត់ទៅសេអីកូនកូនក្នុងកាបូបគាត់មានតែធុកហើយនឹងបៀទេក្នុងកាបូបគាត់គ្មានសៀវភៅទេ មែនហើយគ្រូក៏ជាគ្រូទីបៀទេចឹងលោកគ្រូលេសិនហើយកូនកូន ចាលោកគ្រូចឹងកូនកូនដល់មកជីចិត្តទេហើយចំសូមចំរៀបលាលោកគ្រូចាញ់តើផ្ទះទៅចាស់កូនកូនអរគុណលោកគ្រូអីថាគ្រូនឹងអត់ចេះអត់ចេះមែនចឹងក៏យកគ្រូទីបៀមកបរៀនចឹងឲ្យមកអត់ចេះអក្សរ